ពិភពលោកយើងនេះពោរពេញដោយភាពអស្ចារ្យហើយបើទោះបីជាមនុស្សភាគច្រើនខ្លាចដង្កូវក៏មានប្រភេទខ្លះមានរូបរាងស្អាតប្លែករហូតដល់យើងស្ទើរតែមិនជឿថាជាសត្វពិតនេះគឺជាបញ្ជីដង្កូវដែលមានរូបរាងស្អាតជាងគេបំផុតមួយចំនួនលើលោក1ដង្កូវត្បូងកណ្ដៀង Jewel Caterpillar នេះជាដង្កូវរបស់មេអំបៅប្រភេទ Acraga coa វាមានខ្លួនថ្លាដូចកញ្ចក់ឬគ្រាប់ត្បូងហើយមានចំណុចពណ៌ទឹកក្រូចតូចៗនៅខាងក្នុង វាត្រូវបានគេចាត់ទុកថាជាដង្កូវដែលសង្ហានិងប្លែកភ្នែកបំផុត2ដង្កូវនាគបៃតង Dragon Headed Caterpillar វាមានក្បាលដែលមានរាងដូចស្នងនាគចំនួន4រូបរាងដ៏អស្ចារ្យនេះធ្វើឲ្យវាមើលទៅដូចជាសត្វក្នុងរឿងព្រេងនិទាន នៅពេលវាធំឡើងវានឹងក្លាយទៅជាមេអំបៅដ៏ស្រស់ស្អាត3ដង្កូវកន្ទុយលេប Spicebush Swallowtail Caterpillar ដង្កូវប្រភេទនេះមានភ្នែកក្លែងក្លាយដ៏ធំពីរនៅលើខ្នងរបស់វា ដែលធ្វើឲ្យវាមើលទៅដូចជាក្បាលពស់ឬតុក្កតា នេះគឺជាយន្តការការពារខ្លួនដើម្បីបន្លាចសត្រូវ4ដង្កូវសូត្រសមុទ្រ Sycrochia moss caterpillar វាមានខ្លួនពណ៌បៃតងខ្ចីហើយមានដុកពកតូចៗដែលមានពណ៌ចម្រុះដូចជាពណ៌ទឹកខៀវពណ៌លឿងនិងពណ៌ក្រហម មើលទៅដូចជាការតុបតែងលម្អដោយក្រាបអង្កាម។